ព្រឹត្តិការណ៍ទស្សនកិច្ចបន្តទស្សនាព័ត៌មានដាច់ដោយឡែកពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍវិស័យទេសចរណ៍នៅក្នុងប្រទេសកម្ពុជាក្រសួងទេសចរណ៍បានជំរុញឲ្យមន្ទីរទេសចរណ៍ទូទាំង23ប្រាំរាជធានីខេត្តចងក្រងនិងឯកសារពាក់ព័ន្ធជាមួយនឹងបញ្ជីមុខម្ហូបនៅតាមតំបន់ដើម្បីជាការបង្ហាញនូវអត្តសញ្ញាណមុខម្ហូបនៅតាមតំបន់ទូទាំងប្រទេសកម្ពុជាដើម្បីជាការទាក់ទាញទេសចរអន្តរជាតិនិងជាតិ ខណៈដែលសិភើរបស់កម្ពុជាយើងដែលមានចំណងជើងថា The Task of Angkor បានជាប់ពានរង្វាន់ជាប្រភេទសិភើមុខម្ហូបពិភពលោកល្អផ្ដាច់គេឆ្នាំ2021ដែលត្រូវបានកម្ពុជាកំពុងផ្សព្វផ្សាយដល់បណ្ដាប្រទេស42ប្រទេសនៅលើពិភពលោកអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍទេសចរណ៍និងកិច្ចសហប្រតិបត្តិការអន្តរជាតិនៃ ឯកឧត្តមថងរដ្ឋសាអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍទេសចរនិងកិច្ចសហប្រតិបត្តិការអន្តរជាតិបាននឹងកំពុងធ្វើការផ្សព្វផ្សាយសិភើ The Task of Angkor បានទៅដល់បណ្ដាប្រទេសចំនួន42នៅលើពិភពលោកខណៈសិភើរបៀបធ្វើម្ហូបខ្មែរជាប់ពានរង្វាន់ជាប្រភេទសិភើអាស៊ីល្អដាច់គេនៅក្នុងការប្រកួតប្រជែងពានរង្វាន់ ឯកឧត្តមបានស្នើឲ្យបណ្ដាថ្នាក់ដឹកនាំមន្ត្រីទេសចរណ៍រាជធានីខេត្តសហការជាមួយនឹងចុងភៅជំនាញប្រចាំខេត្តរបស់ខ្លួនរៀបចំចងក្រងសិភើនិងចំអិនមុខម្ហូបប្រចាំតំបន់ក្នុងខេត្តរបស់ខ្លួនដើម្បីត្រៀមទទួលភ្ញៀវទេសចរអន្តរជាតិនៅពេលគេទៅកាន់ខេត្តរបស់ខ្លួននីមួយៗនោះហើយមួយទៀតដែរខ្ញុំគិតថាផលការគួរតែមានកម្រិតមួយទៀតដែរអំពីប្រេសឺវីងខ្មែរគូស៊ីនពីព្រោះហេតុអីយើងអត់ទាន់បាននៅឃើញថា តើរបៀបចំអិនមហាមហាខ្មែរពិតប្រាកដឬក៏នៅតាមតំបន់ភូមិភាគឥសានឬក៏តំបន់ណាមួយឲ្យប្រកាសជាថាម្ហូបហ្នឹងគឺជាIdentity របស់ខ្មែរយើងដែលសារខ្ញុំមិនហ្នឹងនេះព្រោះឥឡូវនេះនៅក្នុងក្របខ័ណ្ឌការបរទេសគឺការទូតសេដ្ឋកិច្ចគឺអនុបៈគាត់បានចេញសិភើ ថ្ងៃអាចផលិតឬក៏អាចថារៀបចំថាតំបន់នេះកន្លែងនេះគឺជាម្ហូបខ្មែរពិតប្រាកដរបស់យើងគឺជាIdentity របស់យើងនៅក្នុងនេះយើងអាចដាក់ចូលនៅក្នុងខោមនិតមួយដើម្បីជំរុញឲ្យមានអ្វីមួយដែលថាជាបោះខ្មែរយើងឲ្យបានល្អអានឹងយើងគិតថាPreserving Khmer Cuisine ឬក៏ការងារមួយទៅដែលយើងអាចដាក់បាននៅក្នុងហ្នឹង សូមបញ្ជាក់ថាសិភើមុខម្ហូបខ្មែរThe Taste of Angkor ដែលបានជាប់ចៃលាភីសិភើមុខម្ហូបអាស៊ីដ៏ល្អផ្ដាច់គេកាលពីរសៀលថ្ងៃទី30វិច្ឆិកា2021កន្លងទៅនៅទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងកម្មវិធីតាំងពិព័រណ៍ Gourmet World Cookbook Award 2021គឺមានចងក្រងរបៀបធ្វើមុខម្ហូបនិងបង្អែមខ្មែរថ្នាក់ជាតិចំនួន36មុខ ព្រមទាំងបានរំលឹកនិងផ្សព្វផ្សាយពីផលិតផលកម្ពុជាដូចជាបរិកំពត អង្គរផ្កាម្លិះនិងស្ករត្នោតជាដើម។